បាទសួស្តីបងប្អូនអ្នកស្រឡាញ់ការបកទាំងអស់គ្នាបាទនេះជាវីដេអូក្នុងការចែកម្លែកកំសាន្តសម្រាប់ឲ្យបងប្អូនអ្នកស្រឡាញ់ការបកត្រីទាំងអស់គ្នាមើលលេងកំសាន្តណាសម្រាប់អឺថ្ងៃនេះជាមួយនឹងធីមស្រឡាញ់ការបកត្រីគឺមកលេងនៅខាងបរិយកាំងមេងហើយដោយបងប្អូនបានឃើញនៅទេសភាពនេះជាដើមយើងគឺស្អាតណាស់បងប្អូនអើយបរិយកាំងមេងបឹងធម្មជាតិបឹងធម្មជាតិណាបងប្អូនអត់មានត្រីចិញ្ចឹមត្រីអីទេហើយដោយបងប្អូនឃើញពីក្រោយខ្នងនេះ ប្រឡងបបកស្អាតណាស់បងប្អូនអើយត្រីចេញខំខ្លាំងមែនតើហើយថ្ងៃហ្នឹងពួកខ្ញុំយកបាន10ក្បាលជាងដែរលេងតែមួយព្រឹកទេហ្នឹងហើយចេញពីពេលព្រឹកហើយខ្ទង់ម៉ោង6ដល់ម៉ោងជិតដប់មួយទើបខ្ញុំចូលមកច្រាំងវិញណាពុកម៉ែបងប្អូនហើយនេះជាសកម្មភាពខ្លះខ្លះខ្ញុំមើលឃើញទេសភាពកន្លែងហ្នឹងស្អាតមែនតើហើយប្រហែលជាអាចក្នុងសប្តាហ៍ក្រោយពួកខ្ញុំទៅលេងទៀតហើយហើយទីតាំងបញ្ជាក់កន្លែងនេះគឺក្នុងបរិយណាបងប្អូនអឺតទៅប្រាប់សន្តិសុខសុំគេត្រឹមត្រូវបានគេឲ្យចូលណាបងប្អូនហើយអ្នកបបកត្រីដឹងមកលេងមកដឹងតែមកខហើយហើយនេះបងប្រុសម្នាក់គាត់មកធីម3នាក់មិនម្នាក់ឯងបងប្អូនសំទោស3នាក់នេះគាត់ដាក់បកាយកូនត្រីចូលត្រីក្រាយធំណាបងប្អូនអើយអានេះចូល6គីឡូបាទធំណាស់គាត់លើកមកបាទដឹងថាវាវែងអញ្ចឹងណានេះធំណាស់បងប្អូនអើយចឹងកន្លែងនេះគឺសម្បូរទៅដោយត្រីធំធំនេះធីមគាត់3នាក់គាត់មកលេងហ្នឹងលេងបកាយនោះបងប្អូនឃើញដងគាត់បកាយទេហ្នឹងហើយចឹងបងប្អូនអាចមកលេង